ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះខ្ញុំយកមុខម្ហូបស្ងោរស្ពៃបងយើងលេងសាច់ហ្នឹងហើយក៏មកនេះដាក់កោស្គី
សូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូរបស់បាទនៅថ្ងៃនេះជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនកោបមុខរបររកស៊ីចេះតែមានបានកកកោបគ្រប់កលៈទេសៈសូមអរគុណនិងអរព្រះគុណ